ស្ដីអំពីបញ្ហាការស្បស្បែបញ្ហាការស្បស្បែដែលកើតឡើងនៅពេលនេះគឺដោយសារតែគណៈបកសង្គ្រោះជាតិដែលគាត់បានដើរនិយាយជាបន្តបន្ទាប់ជាហោហែទាំងលោកសំរងស៊ីទាំងលោកកឹមសុខាទាំងសកម្មជននិងថ្នាក់ដឹកនាំជាសមាជិករដ្ឋសភាតំណាងរាស្ត្ររបស់ខ្លួននានាគឺតែងតែបានដើរនិយាយថាគណៈបកប្រជាជនកម្ពុជាឬក៏កោជបបានលួចបន្លំសិលឹកឆ្នោតរបស់គាត់ហើយនឹង កាកបាទក៏ហោមជាតិកម្ពុជាគឺជួយដល់មនុស្សដោយមានការរើសអើងឬក៏ប្រកាន់នានាការនយោបាយព្រោះតែពាក្យពេចន៍ទាំងអស់នេះហើយទើបបានជាលេចឮនៅពាក្យសម្បត្តិនៅក្នុងពេលនេះសូមអស់លោកលោកស្រីមេត្តាជ្រាបខ្ញុំសូមជម្រាបថាក្រោយការបោះឆ្នោតឆ្នាំ2013កន្លងទៅនេះការបោះឆ្នោតគឺរៀបចំដោយកោជបជាតិដែលមានការឯកភាពគ្រប់ ពីបណ្ដាគណៈបកនយោបាយដែលចូលរួមប្រគួតប្រជែងនៅក្នុងការបោះឆ្នោតក៏មានអង្គការសង្គមស៊ីវិលទាំងអង្គការជាតិនិងអន្តរជាតិបានចូលរួមសង្កេតការធ្វើក្នុងការបោះឆ្នោតនោះផងដែរនៅក្នុងនោះពិសេសទៅទៀតគឺសកម្មជនសំខាន់ៗរបស់គណៈបកនីមួយៗក៏ជាអ្នកដែលបានចូលរួមសង្កេតការក្នុងការបោះឆ្នោតព្រមទាំងបានចុះហត្ថលេខាទទួលស្គាល់លទ្ធផលក្រោយពីការរាប់សន្លឹកឆ្នោតហើយផងដែរប៉ុន្តែ គណៈបកសង្គ្រោះជាតិមិនទទួលយកលទ្ធផលថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិគឺមិនទទួលយកលទ្ធផលការបោះឆ្នោតនេះទេដូច្នេះហើយបានជាមានការជំទាស់ជំទឹះមានការប្តឹងប្តល់គ្នាក្នុងនីតិវិធីនៃការបោះឆ្នោតក្រោយការបោះឆ្នោតបើគណៈបកណាមួយមិនសម្ដែងការមិនពេញចិត្តនៅក្នុងការបោះឆ្នោតគឺគណៈបកនោះអាចប្តឹងទៅកោជបហើយប្តឹងទៅតុលាការនិងតុលាការរដ្ឋធម្មនុញ្ញ ដើម្បីស្វែងរកការពិតឬស្វែងរកយុត្តិធម៌បាទជាការពិតគឺគណៈបកសង្គ្រោះជាតិក៏បានប្តឹងទៅកោជបកោជបក៏បានធ្វើការពិនិត្យអំពីបញ្ហាការបោះឆ្នោតនេះឡើងវិញឃើញថាមិនមានភាពប្រក្រតីណាមួយដែលមិនអាចទទួលយកបាននោះទេគណៈបកសង្គ្រោះជាតិមិនអស់ចិត្តគឺថាប្តឹងទៅតុលាការប្តឹងទៅតុលាការធម្មនុញ្ញ តុលាការធម្មនុញ្ញបានស្រាវជ្រាវបានធ្វើទៅតាមនីតិវិធីក៏មិនឃើញមានភាពថាមិនប្រកបដោយណាមួយដែលមិនអាចទទួលយកបានដែរដោយឡែកសហគមន៍ជាតិអន្តរជាតិអង្គការក្រៅរដ្ឋាភិបាលអង្គការសង្គមស៊ីវិលដែលចូលរួមក្នុងការសង្កេតការបោះឆ្នោតនោះក៏បានចេញសេចក្តីថ្លែងការណ៍រួមមួយថាការបោះឆ្នោតនៅកម្ពុជាគឺមានភាពយុត្តិធម៌ត្រឹមត្រូវបាទ អាចទទួលយកបានបើទោះបីជាមានភាពមិនប្រក្រតីតិចតួចស្រួយស្ដាងក៏ដោយប៉ុន្តែជាលទ្ធផលគឺអាចទទួលយកបាននេះគឺជាលទ្ធផលរួមដោយឡែកគណៈបកសង្គ្រោះជាតិទោះបីជាបានប្តឹងផ្ដល់ទៅកោជបឬក៏ប្តឹងផ្ដល់ទៅក្រសួងយុត្តិធម៌ទៅតុលាការកំពូលទៅតុលាការរដ្ឋធម្មនុញ្ញក៏ដោយក៏នៅតែមិនអស់ចិត្តបាទក៏នៅតែមិនអស់ចិត្តនៅក្នុងនោះក្រោយការធ្វើចប់កម្មវិធីនីតិវិធីនៅច្បាប់ កោជបបានធ្វើចំណាបានធ្វើរាជសារធ្វើលិខិតបាទធ្វើលិខិតទៅថ្វាយព្រះករុណាព្រះមហាក្សត្រនៃប្រទេសជាតិនៃចក្រកម្ពុជាដើម្បីទ្រង់បានជ្រាបអញ្ចឹងក្រោយការបោះឆ្នោត63ព្រះមហាក្សត្រក្នុងតំណាងជាអភិជាក្រិតភាពជាអធិបតីភាពនៃគណៈបកនយោបាយលោកបានកោះអញ្ជើញអ្នកនយោបាយទាំងអស់គ្រប់បកដែលមានដែលបានជាប់ឆ្នោតនៅក្នុងសភាគឺចូលរួមប្រជុំ នៅសភាជាលើកដំបូងប៉ុន្តែនៅក្នុងដំណាក់កាលដែលព្រះមហាក្សត្រក៏ហៅបាទបណ្ដាអ្នកនយោបាយគណៈបកនយោបាយនោះលោកសំរងស៊ីនិងលោកកឹមសុខាគាត់បានក៏ហៅសមាជិកសភារបស់គណៈបកគាត់ដែលបានជាប់ឆ្នោតទាំង53រូបគឺទៅស្បុតនៅខេត្តសៀមរាបបាទនៅអង្គរវត្តខេត្តសៀមរាបនៅព្រះអង្គជ័យព្រះអង្គចោមពាក្យសម្បត្តិរបស់គណៈបកសង្គ្រោះជាតិ គឺថាមិនចូលប្រជុំសភាដាច់ខាតសរុបជារួមគឺថាមិនចូលប្រជុំនៅសភាដាច់ខាតដោយឡែកលោកកឹមសុខានៅក្នុងខែ9ដែលគាត់មកកាន់ប្រទេសកូរ៉េនៅតំបន់ខ្វាងជូសូន 62ក៏លោកបាននិយាយដែរ
ថាមិនចូលជាដាច់ខាតមិនចូលសភាចោលជាដាច់ខាតបើយើងចូលអន់ជាងអាចគូនេះគឺជាពាក្យសាធារណៈដែលអស់លោកលោកស្រីនិងកញ្ញាបានស្ដាប់ឮគ្រប់គ្នាអស់លោកលោកស្រីនិងកញ្ញាជាទីមេត្រីមានពាក្យចចាមអារាមខ្លះថាចុះហេតុអ្វីណាបញ្ហារបស់ប្រទេសជាតិដែលត្រូវដោះស្រាយតាមផ្លូវច្បាប់មិនក៏មិននាំគ្នាដោះស្រាយបែរជានាំគ្នាស្បត់ បាទនិយាយដូចនេះក៏ថាបានដែរប៉ុន្តែយើងត្រូវពិនិត្យរកដើមហេតុដើមចំថានរណាជាអ្នកដើមហេតុស្បត់មុនគេបាទគឺលោកសំរងស៊ីនិងលោកកឹមសុខានិងគណៈបកសង្គ្រោះជាតិទាំងមូលដែលទៅស្បត់នៅខេត្តសៀមរាបដែលថាមិនចូលសភាជាដាច់ខាតអញ្ចឹងហើយដោយសារនីតិវិធីច្បាប់ក៏ធ្វើរួចហើយគណៈបកសង្គ្រោះជាតិក៏ធ្វើរួចហើយក៏ប៉ុន្តែគាត់នៅតែដើរបំផ្លែងបំផ្លើសព័ត៌មានការពិតដើរបោកប្រាស់ប្រជាជនទាំងក្នុងនិងក្រៅប្រទេស ថាគណៈបកប្រជាជនលួចបន្លំសិលឹកឆ្នោតគាត់ដូច្នេះហើយបានជាសម្ដេចអគ្គមហាសេនាបតីនាយជួរលោកថាបើសិនជាចោទទៅលើថាគណៈបកប្រជាជនលួចសិលឹកឆ្នោតគាត់ឬមួយក៏កាកបាទក្រហមជាតិគឺថាជួយមនុស្សដែលមានការរើសអើងនានាការនយោបាយជាដើមនោះលោកហ៊ានស្បត់សម្ដេចនាយជួរលោកប្រមូលលោកសំរងស៊ីសបត់អញ្ចឹងក្នុងពេលដែលសម្ដេចនាយជួរលោកបបួលលោកសំរងស៊ីសបត់ស្រាប់តែមានសកម្មជនរបស់គេដែលមិនដែលស្គាល់ឈ្មោះមិនដែលលេចមុខមិនដែលល្បី
ពញ្ញវ័នមួយរូបនៅក្នុងប្រទេសកម្ពុជាបានដាក់លិខិតជាផ្លូវការទៅកាន់ខុទ្ទកាឡាយសម្ដេចអគ្គមហាសេនាបតីនៃជួនសែនបើបួលសម្ដេចស្បត់ជាមួយអស់លោកលោកស្រីនាងកញ្ញានិយាយអំពីកីឡាករបាទបើសិនជាកីឡាករប្រកួតឧទាហរណ៍កីឡាករប្រដាល់គឺត្រូវតែមានគីឡូត្រូវតែមានទម្ងន់ត្រូវតែទទួលការហ្វឹកហាត់ប្រហែលគ្នា បាទឧទាហរណ៍ប្រកួតប្រមាណដងអាយុប្រមាណគីឡូប្រមាណគឺគេត្រូវតែថ្លឹងទៅលោបាទឲ្យដឹងថាប្រហាក់ប្រហែលគ្នាឲ្យស្មើគ្នាឬមួយក៏លើកខ្វះគ្នាតិចតួចបាទប៉ុន្តែនេះដោយឡែកលោកមកពិសេសគឺថ្លើមភូមិពីមេមិនធម្មតាបាទដែលហ៊ីលបបួលសម្ដេចអគ្គមហាសេនាបតីជារដ្ឋបរិសុទ្ធជាអ្នកមានគុណរំដោះប្រទេសជាតិទាំងមូលជាថ្នាក់ដឹកនាំដ៏កំពូលទៅស្បត់ជាមួយគាត់បាទគឺវាមកក្បាលនេះថាគីឡូរបស់លោកមកពិសេសគឺថា តូចទៀបជាទីបំផុតបាទដែលមិនអាចយកទៅថ្លឹងថ្លែងបានដែលយើងសរុបជារួមគឺមិនអាចថ្លឹងថ្លែងបានដូច្នេះហើយនៅក្នុងនោះក៏មានសមាគមនិស្សិតបាទបញ្ញវ័នសិស្សនិស្សិតបញ្ញវ័នក្មេងវត្តគឺឯកឧត្តមបណ្ឌិតសេងសុវណ្ណរាដែលជាប្រធានសមាគមសិស្សនិស្សិតបញ្ញវ័នក្មេងវត្តហើយក៏ជាថ្នាក់ដឹកនាំមួយរូបនៃសមាគមក្មេងវត្តដែលបង្កើតឡើងដែលតែងតែការពាររដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជា ឯកឧត្តមសេងសុវណ្ណរាបានប្រកាសជាលេខអក្សរបបួលបាទបបួលលោកម៉ៅពិសេសធ្វើការស្បត់ស្បែកជាមួយគ្នាដាក់រហូតទៅដល់ជីវិតនៅឯអ្នកតាបាទនៅអ្នកតាព្រះអង្គដងកើបាទគឺនៅមុខព្រះបរមរាជវាំងអញ្ចឹងឃើញថាគីឡូនេះប្រហាក់ប្រហែលគ្នាប៉ុន្តែឯកឧត្តមសេងសុវណ្ណរាគឺថ្នាក់បណ្ឌិតច្បាប់បាទប៉ុន្តែលោកម៉ៅពិសេសមិនតាន់ដល់ថ្នាក់បណ្ឌិតទេតែក្នុងនាមជា ប្រធានសមាគមប្រហាក់ប្រហែលគ្នាមកពិសេសជាប្រធានសមាគមនិស្សិតបញ្ញវ័នមួយរូបហើយឯកឧត្តមសេនាសម្ព័ន្ធក្រមខ្មែងវត្តផងដែរដូច្នេះគីឡូប្រហាក់ប្រហែលគ្នានៅក្នុងនោះក៏មានក្រុមសេនាសម្ព័ន្ធសេនានេះបាទគឺថាលោកប៉ាន់ខែប៊ុនថនដែលជាប្រធានប្រតិបត្តិនៃក្រុមសម្ព័ន្ធសេនានេះ ក៏បានដាក់លិខិតជាផ្លូវការដោយកំណត់យកថ្ងៃទី26ខែ6ឆ្នាំ2015ដើម្បីបបួលលោកម៉ៅពិសេសស្បត់ជាមួយគ្នាផងដែរមកដល់ពេលនេះជាលទ្ធផលគឺលោកម៉ៅពិសេសមិនទាន់បានឆ្លើយតបទៅក្រុមសម្ព័ន្ធសេនានេះថាតើលោកគួរចូលស្បត់ឬក៏មិនចូលស្បត់ទេប៉ុន្តែតាមវិស្យុបារាំងអន្តរជាតិដែលបានផ្សាយថាលោកម៉ៅពិសេសបានបដិសេធមិនស្បត់ជាមួយលោកសេងសុវណ្ណរាជាមួយឯកឧត្តមបណ្ឌិតសេងសុវណ្ណរា ដែលជាប្រធានសិស្សនិស្សិតបញ្ញវន្តក្មេងវត្តទេបាទគាត់មិនស្បត់ជាមួយឯកឧត្តមសេងសុវណ្ណរានោះទេអស់លោកលោកស្រីអ្នកនាងកញ្ញាអំពីពាក្យសម្បត្តិនេះដដែលគឺថាលោកសំរងស៊ីគាត់បានមានប្រសាសន៍ថាគាត់ព្រមស្បត់ជាមួយសម្ដេចតេជោប៉ុន្តែសូមឲ្យមានការរាប់សិលឹកឆ្នោតសារជាថ្មីបាទខ្ញុំគិតថាលោកកំពុងតែចឹកកតុយខ្លួនឯងបាទចឹកកតុយខ្លួនឯងយ៉ាងម៉េច ឲ្យរៀបរាប់សិលឹកឆ្នោតជាថ្មីយ៉ាងម៉េចបើនីតិវិធីនៃការបោះឆ្នោតគឺបានធ្វើចប់សពគ្រប់ជាងមួយឆ្នាំខ្លួនឯងក៏ទទួលលទ្ធផលបានចូលទៅអង្គុយសភារហូតទៅដល់កឹមសខាជាអនុប្រធានទី1ទៅសភាទៅទៀតហើយសមាជិករបស់ខ្លួនទាំង55នាក់
គឺបានទៅអង្គុយកៅអីសភាដែលធ្វើការនៅក្នុងសភាទៅហើយហេតុអីបានជាត្រូវរាប់សិលឹកឆ្នោតសាស្មីបាទនៅក្នុងក្រោយការបោះឆ្នោតក៏មានការរាប់សិលឹកឆ្នោតដែរគឺមានការធ្វើបាទវិសោធនកម្មនៃការរាប់សិលឹកឆ្នោតហ្នឹងគឺត្រង់ណាដែលមានភាពមិនប្រក្រតីគឺខាងគរជបបានធ្វើហើយណាបានគោះហឹបនឹងហឹបសវត្ថិភាពហ្នឹងដើម្បីធ្វើជូនទៅគណៈបកសន្ទ្រោះជាតិរួចទៅហើយ បាទដូច្នេះគ្រាន់តែថារອບទាំងអស់មិនបានទេពីព្រោះវារອບពន់ធុងវារອບពន់ធុងហើយសិលឹកឆ្នោតរອບលៀនដូច្នេះយើងត្រូវប្រើកម្លាំងប្រើទឹកលុយរបស់រដ្ឋប្រើកម្លាំងនិងប្រើពេលវេលាហើយក្នុងរយៈពេលនីតិវិធីចប់សពគ្រប់ណាមួយរដ្ឋាភិបាលគណៈបកដែលមានឈ្មោះក្នុងការប្រកួតប្រជែងបោះឆ្នោតក៏គេជាអ្នកឈ្នះឆ្នោតក៏គេមិនបដិបដិសេធឲ្យលោកសំរាសីធ្វើតាមអំពើចិត្តដើរបង្កបញ្ហាតាមអំពើចិត្ត ដោយតែគាត់បានធ្វើបួនអាណត្តិកន្លងមកហើយដែរគេមិនអោយបានចិត្តពេកទេអានោះសូមជម្រាបអស់លោកថាលោកសំរងស៊ីក៏លោកបាននិយាយថាលោកមិនជឿទេពាក្យស្បស្បែចំណុចនេះខ្ញុំសូមឲ្យអស់លោកលោកស្រីពិចារណាឡើងវិញតែលោកសំរងស៊ីថាមិនជឿទេអាពាក្យស្បស្បែហ្នឹងគឺអបិយជំនឿគាត់មិនជឿទីការពិតគឺឯកឧត្តមសំរងស៊ីគាត់មិនមែនជាអ្នកដែលមានជាអ្នកសាសនាពុទ្ធទេ បាទគឺមិនមែនជាអ្នកកាន់សាសនាពុទ្ធឬក៏ព្រហ្មញ្ញសាសនាទេគឺគាត់កាន់សាសនាផ្សេងពីព្រោះគាត់ទៅរស់នៅស្រុកគេតាំងពីតូចក្រូចឆ្មាមិនដែលស្គាល់ទឹកដីកម្ពុជាដល់កំសត់ដល់កំរអពីអតីតកាលអីយ៉ាងម៉េចអត់ទេគឺថាគាត់រស់តែជាសំណុកសុខស្រួលដូច្នេះគាត់កាន់សាសនាគេមិនមែនជាអ្នកកាន់សាសនាពុទ្ធទេប៉ុន្តែពាក្យដែលគាត់និយាយគឺចិត្តកតុយខ្លួនឯងគឺបោកប្រាស់ខ្លួនឯងបោកប្រាស់ពជាពលរដ្ឋខ្មែរទូទា
ប៉ុន្តែគាត់បែរជានាំសមាជិករបស់គាត់50 ក៏ប៉ុន្តែគាត់បែរជាទស្សបត់ដូច្នេះពាក្យសម្បត់របស់គាត់គឺជាការបោកប្រាស់ទឹកចិត្តនិងឆន្ទៈមនសិការរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលបាទជាការពិតគឺអញ្ចឹងខ្ញុំសូមបញ្ជាក់បន្ថែមទៀតខ្មែរយើងគឺយើងគោរពព្រះពុទ្ធសាសនាក្នុងនោះក៏យើងគោរពព្រហ្មញ្ញសាសនាដែរពាក្យសម្បត់នេះគឺជាលក្ខណៈការរៀបចំឡើងតាមលក្ខណៈព្រហ្មញ្ញសាសនាព្រហ្មញ្ញសាសនានេះ បានកកើតមុនដំបងគេបង្អស់តាំងពីការកកើតមនុស្សនៃពិភពលោកមនុស្សពិភពលោកកើតពេលណាគឺព្រហ្មញ្ញសាសនាចាប់ដើមកើតពេលហ្នឹងឯព្រះពុទ្ធសាសនាគឺកើតក្រោយទេបាទដូច្នេះព្រហ្មញ្ញសាសនាគឺសាសនាអ្នកតាគោរពដល់ពុព្វបុរសព្រលឹងដូនតារបស់ពុព្វបុរសជាតិយើងបាទអ្នកតាជាច្រើននៅក្នុងប្រទេសកម្ពុជាដែលជាវត្ថុដ៏ស័ក្តិសិទ្ធិនិងល្បីល្បាញតាមជំនឿអរូបីគឺដូចជាអ្នកតាឃ្លាំងមឿង បាទអ្នកតាដំបងក្រញូងអ្នកតាដំបងដែកលោកយាយបាទលោកយាយម៉ៅភ្នំពេជ្រនិលហើយដូចជាលោកយាយយ៉ាតនៅខាងបៃលិននិងអ្នកតាជាច្រើនទៀតនៅតាមតំបន់នានាដែលពូកែស័ក្តិសិទ្ធិប៉ុន្តែអ្នកតាទាំងនោះគឺជាអ្នកតាប្រចាំតំបន់បាទអ្នកតាគឺជាដួងព្រលឹងវិញ្ញាណក្ខន្ធនៃពុព្វបុរសយើងដែលគាត់បានទទួលមរណកាលពីលោកយើងនេះទៅតែលោកមិន បានទៅចាប់បដិសន្ធិទេគឺថាខ្លាយទៅជាអ្នកតានឹងគឺជាព្រលឹងដែលតាមថែរសាបច្ឆាជនបាទគឺថែរសាកូនចៅអ្នកជំនាន់ក្រោយថែរសាប្រទេសជាតិដែលឡែកអ្នកតាព្រះអង្គដងកើគឺជាអ្នកតាប្រចាំនគរប្រចាំព្រះបរមរាជវាំងប្រចាំនគរគឺជាប្រធាននៃអ្នកតាទាំងអស់ប្រធានរបស់អ្នកតាដំបងក្រញូងប្រធានរបស់លោកយាយយ៉ាតរបស់លោកយាយម៉ៅភ្នំពេជ្រនៅលើជាដើម តែខ្មែរយើងតែងតែគោរពនិយមបាទនិយមគោរពបាទខ្លាចណាស់គឺថាធ្វើដំណើរតាមប្រជាលេខ4មិនខានទេរឿងថាចូលលេងកន្លែងយាយម៉ៅយកចេកថ្វាយអុជធូបសុំសេចក្តីសុខបាទនេះគឺជាទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងដែលជឿតៗគ្នាហើយជាការពិតណាស់ហើយខ្ញុំសូមរៀបរាប់បន្តិចអំពីប្រវត្តិអ្នកតានេះបាទប្រវត្តិអ្នកតានេះរៀងកំសត់បន្តិចបាទដើមឡើយបាទតាមសិភើអរិយធម៌របស់លោកស្រីបណ្ឌិតត្រឹងងារដែលបានស្រាវជ្រាវមកស្រីអំពីប្រវត
ដែលមានទឹកទួយស្រួចស្ដាងបំផុតដល់អញ្ចឹងទៅមានឆ្កែមកពីណាដែលអាចនៅជាប់គៀនផ្លូវនឹងបាទឆ្កែមកអាចនៅជាប់គៀនផ្លូវនឹងអញ្ចឹងអ្នកធ្វើដំណើរតាមផ្លូវនឹងធំក្លិនអាចឆ្កែ អញ្ចឹងអ្នកខ្លះមានចិត្តមានសន្តានចិត្តពីព្រោះចាស់បុរាណយើងបើគាត់ចូលទៅព្រៃជួអស់គាត់រើអស់យើងមកទុកផ្ទះបាទអញ្ចឹងដល់ដើរទៅគឺទទួលដល់ធំក្លិនក៏កាច់មែកឈើបាទកាច់មែកឈើគ្របអាចឆ្កែនឹងដើម្បីកុំឲ្យធំក្លិនដល់អ្នកដទៃដែលធ្វើដំណើរតាមក្រោយអញ្ចឹងអ្នកដទៃដែលធ្វើដំណើរតាមក្រោយដល់ឃើញមានម្នាក់ពីរអ្នកដែលកាច់មែកឈើគ្របក៏កាច់មែកឈើគ្របតតគ្នាអញ្ចឹងអ្នកធ្វើដំណើរតាមនឹងទៅ
ហើយអ្នកមកក្រោយមកទៀត នៅលើកំណោដំបូកនៃស្លឹកសង្កែនេះក៏បង្កើតបានជាដំបូកដ៏ស័ក្តិសិទ្ធអញ្ចឹងអ្នកមានជំងឺឈឺស្កាត់ជុកពោះរិញរៃស្អីយ៉ាងម៉េចគឺថាមកបែបបន់ឲ្យធូបបាទគឺបានជានេះដូចបំរងតងប្រាថ្នាបាទដូច្នេះហើយបានជាខ្លាយជាអ្នកតាអ្នកតានោះក៏កើតតតគ្នាឧទាហរណ៍តាណាមួយដែលមានកំណោបការៈដែលខ្លាំងពូកែនៅក្នុងតំបន់ណាដែលគាត់ស្លាប់ទៅគេជឿថាវលឹងគាត់នៅតាមថែរក្សាកូនចៅនៅតំបន់នោះ អញ្ចឹងបានគេដាក់ឲ្យឈ្មោះថាអ្នកតាមានប្រចាំភូមិប្រចាំតំបន់ប្រចាំខេត្តអីជាដើមនៅខ្លាំងខាងពូកែនេះអ្ហ៎ពេលជំនឿរបស់ខ្មែរយើងគឺនៅតែមានដិតដាមជាប់រហូតមកដល់ពេលនេះអញ្ចឹងហើយដូច្នេះបើសិនជាយើងមើលងាយទៅលើអបិយជំនឿគឺខុសធ្ងន់ហើយបាទខុសធ្ងន់ហើយសម្រាប់វប្បធម៌ខ្មែរយើងគឺយើងនៅតែគោរពនៅតែគោរពអំពីទាំងព្រហ្មញ្ញសាសនាទាំងពុទ្ធសាសនាឬក៏សាសនាផ្សេងទៀត បាទដែលយើងត្រូវគោរពហើយស័ក្តិសិទ្ធណាស់បាទអញ្ចឹងហើយការស្បត់នេះគឺស្បត់ដាក់រហូតដល់ជីវិតបាទមិនធម្មតាទេដូច្នេះហើយលោកមកពិសេសតើរត់រួចយ៉ាងណាគឺអាស្រ័យទៅលើលោកបាទឲ្យប្រកាសប្រជាយើងខ្ញុំទាំងអស់គ្នាដែលជាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាបាទគឺថាគោរពស្រឡាញ់ជឿទុកចិត្តបាទ 100% បាទហ៊ានបូជាជីវិតដើម្បីជាតិមាតុភូមិបាទនេះជាការពិតដែលយើងខ្ញុំជាអ្នកកាន់បាទជាអ្នកគោរពជាអ្នកកាន់គណៈបកប្រជាជនគឺថាយើងខ្ញុំបដិញ្ញាការពារបាទការពារជារៀងរហូតនៃគណៈបកប្រជាជនមិនមែនចេះតែឲ្យអ្នកឯងដើរត្រឡប់ទៅលិនបាទបាយបិណ្ឌបាយបាតបានទេនេះគឺជាការផ្ដាំផ្ញើទៅគណៈបកបាទ គឺការពារដាច់ខាតនៅសុខសន្តិភាពនិងការអភិវឌ្ឍដែលបានមកពីការបង្ហូរញើសឈាមរបស់វីរៈបុរសរតបុរសជាតិដែលបច្ចុប្បន្ននេះគឺថាសម្តេចជាស៊ីមគាត់បានទទួលមរណភាពគួរឲ្យសោកស្ដាយជាទីបំផុតប៉ុន្តែនៅសម្តេចជាច្រើនបាទដែលលោកគឺជាអ្នកមានគុណអំណាចសម្តេចដែលជួសម្តេចពញាចក្រីអីជាដើមនេះយើងខ្ញុំត្រូវតែការពារដាច់ខាតចំពោះសម្តេចនិងគណៈបកប្រជាជនដើម្បីដឹកនាំរាជរដ្ឋាភិបាលរីកលូតលាស់ទៅមុខ ថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍជូនប្រជាជនបាទសូមអរគុណច្រើនចំពោះការតាមដានទស្សនារបស់អលោកលោកស្រីនាងកញ្ញាបាទសូមគោរពលាបាទ ទី2នេះគឺករណីដែលកើតឡើងនៅខាងខេត្តកំពង់ធំគឺករណីគ្រឿងញៀនចាគឺសមត្ថកិច្ចខាត់ខ្លួនមុខសញ្ញាចែកចាយនិងប្រើប្រាស់គ្រឿងញៀនបានចំនួន15នាក់ចាគឺជនសង្ស័យចំនួន15នាក់ដែលជាមុខសញ្ញាចែកចាយនិងប្រើប្រាស់ថ្នាំញៀនត្រូវបានកម្លាំងសមត្ថកិច្ចនៃការិយាល័យប្រឆាំងគ្រឿងញៀនស្នងការខេត្តកំពង់ធំបានចាប់ខ្លួនទៅបញ្ជូនទៅកាន់សាលាដំបងខេត្តកាលពីព្រឹកថ្ងៃទី 12 ខែមិថុនាបន្ទាប់ពីបានខាត់ខ្លួនជនសង្ស័យខាងលើកាលពីថ្ងៃទី 11 ខែមិថុនានៅស្រុកបារាយស្រុកប្រាសាទសំបូរក្រុងស្ទឹងសែនខេត្តកំពង់ធំចាលោកវរៈសនីតងួនហៀងប្រធានការិយាល័យប្រឆាំងគ្រឿងញៀនខេត្តកំពង់ធំបានឲ្យដឹងថាសមត្ថកិច្ច
នឹងអ្នកជំនាញចានឹងអ្នកជំនាញបានដឹកនាំដោយលោកព្រះរាជអាជ្ញាខេត្តកំពង់ធំបានចាប់ខ្លួនជនសង្ស័យខាងលើនេះតាមការឆ្លើយសារភាពរបស់មេខ្លោងនៅផ្ទះសំណាក់វាលសរសៃស្ថិតនៅព្រំប្រទល់ខេត្តកំពង់ចាមនិងខេត្តកំពង់ធំបានមួយក្រុមមានគ្នាចំនួន 8នាក់ដែលរស់នៅក្នុងស្រុកបារាយនិងមួយក្រុមទៀតមានគ្នា 2នាក់ជាសិស្សសាលារស់នៅក្រុងស្ទឹងសែនចំណែកឯក្រុមទី 3មានគ្នា 5នាក់រស់នៅស្រុកប្រាសាទសំបូរខេត្តកំពង់ធ
ចំនួន3ក្រុមផ្សេងគ្នាហើយប្រមូលបានវត្ថុតាងមួយចំនួនដូចជាថ្នាំញៀនចំនួន2កញ្ចប់ជាប្រភេទម៉ាតកកនិងទូរស័ព្ទដៃជាច្រើនគ្រឿងព្រមទាំងសម្ភារៈវេចខ្ចប់មួយចំនួនទៀតចាជនសង្ស័យបានសារភាពថាពួកគេខ្លះពិតជាបានចែកចាយមែនហើយខ្លះទៀតគឺជាអ្នក ប្រាប្រាស់ធម្មតាជនសង្ស័យទាំង15រូបខាងលើនេះត្រូវបានកម្លាំងសមត្ថកិច្ចជំនាញកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្កំពង់ធំនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2015នេះចាឃើញថាករណីជួញដូរនឹងការចែកចាយថ្នាំញៀនអ្នកប្រាប្រាស់ហ្នឹងគឺសមត្ថកិច្ចតែងតែបង្ក្រាបចុះបង្ក្រាបជារឿយៗមិនថានៅក្នុងខេត្កំពង់ធំកំពង់ឆ្នាំងកំពង់ចាមទេគឺសមត្ថកិច្ចយើងគាត់តែងតែព្យាយាមចុះទៅបង្ក្រាប ជាមួយនឹងអ្នកចែកចាយនិងអ្នកប្រើប្រាស់ហ្នឹងបាទនេះច្រើនមែនទែនណាដល់5នាក់ហើយសុទ្ធតែមានល្អរឿងបំមួនដែរសំណាស់ណាស់តែមានមុខលបចាចិញ្ចឹមកូនគ្រួសារអីផ្សេងផ្សេងអត់គិតតែពីរឿងខាងសបាយអត់គិតរឿងគ្រួសារដល់ឥឡូវយើងប្រជុំទៅប៉ុណ្្នឹងចោះទុកឲ្យគាត់ខំកែខ្លួនកសាងខ្លួនឡើងវិញឥឡូវយើងទៅមើលរឿងនៅខេត្តមណ្ឌលគិរីចាប់បាន សត្វព្រៃគឺច្បាប់មានការហាមប្រាមមិនឲ្យបាញ់មិនឲ្យសម្លាប់ហើយមិនឲ្យយួរមកបរិភោគទេគឺដើម្បីធ្វើយ៉ាងណាអភិរក្សឲ្យក្មេងចំនួនក្រោយនឹងបានស្គាល់បានដឹងថាអានឹងជាសត្វអីសត្វក្តាន់សត្វរមាសសត្វខ្លាសត្វអីយ៉ាងបាទអញ្ចឹងឲ្យគាត់បានស្គាល់យើងចិត្តដល់គ្នាបាញ់ចិត្តដល់គ្នាយកមកហូបនឹងវាអស់ហើយយូរយូរទៅបាទយូរយូរផុតពូជអស់ តោះតាជិះទៅមើលស្រុកគេវិញបាទឥឡូវយើងទៅមើលរឿងហ្នឹងសត្វព្រៃជាច្រើនក្បាលហើយច្រើនប្រភេទត្រូវបានជួយអន្តរាគមន៍រំដោះចេញពីក្រមដៃឈ្មួញបាទទុច្ចរិតមួយនៅដែលសត្វព្រៃទាំងនោះត្រូវបានគេដឹកតាមម៉ូតូលើកណ្ដាប់ផ្លូវជាតិលេខ76បាទគេអន្តរាគមន៍ជួយសង្គ្រោះសត្វនេះគឺធ្វើបានយ៉ាងល្អនៅការពីថ្ងៃមុនគឺថ្ងៃទី10ថ្ងៃទី11ដោយមានការចង្អុលបង្ហាញពីប្រធានព្រៃការពីអភិរក្សបាទ លោកមីវុធីបាទសហការជាមួយកម្លាំងរាជរដ្ឋាភិបាលលើផ្ទៃប្រទេសដឹកនាំដោយលោកវរៈស្នេហ៍ត្រីស្វាយវណ្ណាសត្វព្រៃទាំងអស់នេះត្រូវបានក្រុមព្រៀងព្រៃបាទប្រមាញ់បាននៅពេលមានភ្លៀងធ្លាក់ជាអន្លើអន្លើទៅតាមបណ្ដាដែនព្រៃការពារហើយបានយកទៅលក់ឲ្យក្រុមឈ្មួញនិងបន្តដឹកជញ្ជូនគ្រប់ច្រកលហកធ្វើយ៉ាងណាឲ្យបានដល់កោដៅតាមច្រករបៀងរួចហើយយកទៅលក់បន្តឲ្យជនជាតិវៀតណាមជាឈ្មួញធំតែម្ដង សេចក្តីរាយការណ៍បានបញ្ជាក់ថាគេតែងតែឃើញក្រុមឈ្មួញប្រើប្រាស់រូបភាពផ្សេងៗគ្នាដូចជាចោះដាក់ក្រោមកែម៉ូតូដាក់ក្នុងកំប៉ុងកេះភេទជ្ជៈផ្សេងៗហ្នឹងហើយតែងខ្លួនដាក់ក្នុងពោះដូចជាស្ត្រីមានទីពោះអីជាដើមអញ្ចឹងហើយឬក៏ដាក់ក្នុងវ៉ាលីដូចជាអ្នកធ្វើដំណើរជាដើមតែទោះបីយ៉ាងណាក៏ដោយក៏មន្ត្រីជំនាញក៏តាមដាននៅតែឃើញល្បិចខលខូចទាំងអស់នោះ ក្នុងការបង្ក្រាបករណីខាងលើនេះជនសង្ស័យម្នាក់ត្រូវបានខត់ខ្លួនបាទចំណែកឯសត្វព្រៃសរុបគឺរហូតដល់ 46 គីឡូក្រាមត្រូវបានជួយសង្គ្រោះក្នុងរយៈពេល2ថ្ងៃនេះមន្ត្រីជីវៈចម្រុះបានបញ្ជាក់ថាសត្វព្រៃដែលត្រូវបានជួយសង្គ្រោះមានដូចជាពស់វែកពស់សងសឿបាទអណ្ដើកសំពោចបាទត្រកួតពីសត្វសត្វដែលកម្រហើយពេញនិយមសម្រាប់អ្នកដែលចូលចិត្តបាទហើយ ក៏សំណូមពរដែរបើសិនយើងអាចប្រាជ្ញាចិត្តថាយើងមិនបរិភោគនឹងពីម្នាក់ទៅម្នាក់នឹងគឺយើងអាចជួយរក្សាសត្វព្រៃរបស់យើងបាទអញ្ចឹងយើងជួយទៅយើងគុំទៅឆ្ងាញ់អីម្ដងនឹងគុំទៅឆ្ងាញ់អីសំពោចនឹងយើងទៅឆ្ងាញ់សត្វអីផ្សេងទៅបាទយើងខាន់តែសត្វនឹងទៅយើងទៅរកសាច់អីផ្សេងទៅបាទសាច់ជ្រូកសាច់គោអីហ្នឹងទៅប្រកបពីគេហ្នឹងដែរបាទអញ្ចឹងយើងជួយថែរក្សាទាំងអស់គ្នាទៅបាទព្រោះថាយើងកាន់តែតិចបើស
bà hơi nít ban nhân viên số mặt cây chấm nút buôn cọp thì bất chi sa hai men á khang nhận đại cọt chất khla hán cầm năng được cô ba sáu còn riệp y ban tu à vượt buôn cọp bà ban cầm riêng chuyên song say đại ban cặp bồ loan bên đây bà ao rồng được bồ thuần bà số mặt cây cọt cầm riêng khai cho nó cọt miền cầm bận khốn bà pon pong cặp số mặt cây chìt tờ kê prom tầm được cầm bận cho hơi prom ao chập khốn mình ta bên đó phải là smart cái nhóm khuôn ta mà tôi mà căn Atika là thay nó cố ba sọc lấy bia đứng trên thang xoay bàn họ đi lên một tổ rồi nó cố ba mà nè ao châu không được dân công thiệt phòng ý tại mình bàn xong bài tê vô smart cách đang khuôn toàn bàn đi nhẹ rồi cố hơi được cái cạp này hạt cái này lại lên mong buôn đằng xam xâm nửa tí rồi xưa thay tí là mỗi khai mình cho nó chẳng bị bọn đẹp răm nửa phùm ăn đồn cho nó không rồi lấy bia sọc lấy bia khai của phòng chân bà lục tâm chân thị ạ thì cái này cô bà sử dụng liếp yếp bà này đang thá chân song say rung lý miên chmua thả châm xuống hai phựa ai dụng sai xe bằng bốn chân nam miên tìm nâng nập hùm cát hai kháng lề chân này chân rôn cổ miên chmua thả ô chiên ai dụng ha xe bốn chân nam miên tìm nâng nập hùm khung kháng lề hãy lúc bà mặt to thá đòi miên ca sử dụng sầm đây chân song say muốn tới cát hai chân rôn cổ miên chmua thả ô liền bạn phát sở vắng mình đang mau pina nội tế bạn đã cho kia chuyên song sai hay bạn trao chuyên song sai tự tin sra một phát tiệt tại chuyên song sai mình prom tự tin nội tế hay kế có bạn đã tự toát trong gran bay rồi bỏ chuyên đại đo hay bạn toát cút và chuyên đại đo là tiệt bà mà chừng hay bạn sờ qua đầm bóng miền bẩm non vì chuyên đại đo ý dương tự thơ cây môn đấy và dương tự có cây môn viêm đai sốc sốc lên che viêm đai âm em sai mà chẳng vì sắp tầm biên riêng miên hai miên pho là bao nhiêu mình sốc sốc kê mà cặp dương này bà tư tư nước chuyên đáy đó có bàn sổ va vô cầm bật cọc bà ọt đón cặp tầm nơi chuyên rô cơ chùm nguyên tì cầm bật bàn đá ao rô rô bột hồn hồi chóm cầm bà mùi cầm bật nhưng chóm cầm chân co mùi cầm bật chuyên rô cơ thật bàn cầm cú xa đất vô tê sổng cơ nơi mình tì tết khai đầm bay chui sổng cơ chùm nè chuyên rô cơ chùm đại cầm bông sòng cua nên mình tiếp khai với nước có ban lực lang khá có bất chi ban đa châu tập tiêu chuẩn đại đo mềm tai mình ban thua về nội tế tới ban chuẩn đại đo lúc cặp mình lực luôn tiền cầm đào thầm đo bà chuẩn sáng sai tới ban sau bàn cách sau bàn liệp y có sang sau bàn rương ta nội tế vị thế bình chuẩn luôn tới cắn non ca than khai bà đồng bày ở cài lại chấm nhín bồng pin sau bàn rương bàn thái bình chuẩn tới là ca đồng bày đoan tiền tô tới tam phải chấp bập bà còn tới sốc sốc tới rô rương kế nữa và rồi rừng cái trầm bán cái cặp bên tay xong cái mình lít nữa kìm oi mình lít dừng nghiến bà lấy dừng cho bộ đồ tập bên đang chở hay dừng khi nhầm tập pin nữa xong xong ra em phê sân dừng được một to bộ đồ miên xem trên nó vẽ cào ra